ឆ្នាំមុនប៉ប្រជាជនលេខរៀងកូនបើដល់អីឡើយលេខរៀងកូនបើកូនបើដដល់18ប្រជាប្រុសស្រីក្រុងចំកោស្រែជឿជាក់ស្មោះស្ម័គ្រមិនព្រួលប្រាមិនព្រួលប្រាលោកស្រីជឿជាក់ស្មោះស្ម័គ្រមិនព្រួលប្រាមិនព្រួលប្រាលោកស្រីបងទេវតាយកអាសាតែនៅក្បែរប្រជាគ្រប់វេលាបន្តអភិវឌ្ឍគ្រប់វិស័យយើងជឿជាក់យើងគ្រប់គ្រងដោយអត់សំចៃបោះឆ្នោតជូនបកទេវតាលេខរៀងទី18បោះឆ្នោតជូនបកទេវតាលេខរៀងទី18ប្រជាជនលេខរៀងកូនបើដល់អីឡើយលេខរៀងកូនបើកូនបើដដល់18ប្រជាប្រុសស្រីក្រុងចំកោស្រែជឿជាក់ស្មោះស្ម័គ្រមិនព្រួលប្រាមិនព្រួលប្រាលោកស្រីជឿជាក់ស្មោះស្ម័គ្រមិនព្រួលប្រាមិនព្រួលប្រាលោកស្រីបងទេវតាយកអាសាតែនៅក្បែរប្រជាគ្រប់វេលាបន្តអភិវឌ្ឍគ្រប់វិស័យយើងជឿជាក់យើងបោះឆ្នោតជូនបកទេវតាលេខរៀងទី18ប្រាំឆ្នាំមុនបកប្រជាជនលេខរៀងកូនបើដល់អីឡើយលេខរៀងកូនបើកូនបើដដល់18ប្រជាប្រុសស្រីក្រុងចំកោស្រែជឿជាក់ស្មោះស្ម័គ្រមិនព្រួលប្រាមិនព្រួលប្រាលោកស្រីជឿជាក់ស្មោះស្ម័គ្រមិនព្រួលប្រាមិនព្រួលប្រាលោក